និយាយសរុបទៅអ្នកដឹកនាំប្រទេសយើងសព្វថ្ងៃនេះគេធ្វើបែបនេះស្អប់ខ្មាស់ស្ដាប់ស្ដាប់តិចម្ដងតិចម្ដងពេលនេះគេនាំជួយបរទេសចូលមកធ្វើជានិគមនិគមនោះគឺបង្កើតជាអាណានិគមអាណានិគមនិយាយពីដើមខ្មែរយើងស្ថិតក្រោមដល់50ឆ្នាំមុនក្រោមអាណានិគមនិយមប្រទេសណាសួរចាស់ចាស់ទៅបាទបាទបាទស្បែកសរទៅមកសួតតែឥឡូវអត់ទេឥឡូវនេះយើងស្ថិតក្រោមអាណានិគមនិយមមួយទៀតប្រទេសជាប់យើងមុនបងប្អូនបារាំងខ្ញុំមិនសូវបារម្ភទេបារាំងសក់ទៀតនៅឆ្ងាយគុំទៅទៀតត្រឡប់ទៅវិញបាទអាណានិគមនិយមមួយនេះមួយទៀតនេះចាប់មុនមែនទេមកហើយអត់ទៅវិញទេបងប្អូននាងចូលមកកាន់តែច្រើនឡើងច្រើនឡើងគូថ្នាក់ធំមកបងប្អូនទៅមុនទៅបងប្អូនអើយនេះអត់មានតែច្រើនត្រូវតែរួមរួមគ្នាតាមបីសង្គ្រោះជាតិបើយើងមិនសង្គ្រោះជាតិយើងទេរបៀបដែលគេធ្វើសក់ខ្មែរនេះណាគឺសម្លាប់ជាតិខ្មែរសម្លាប់ជាតិខ្មែរទៅតិចម្ដងតិចម្ដងឲ្យតែជំនេរតាមឯនាំទៅជាតិគេមួយទៀត